បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងដល់មេរៀនថ្មីមួយទៀតហើយគឺមេរៀនទី15មក Part 2រៀនភាសាអង់គ្លេសរបៀបអានស្រៈ AY តាមបែបរូបមន្តថ្មី New Pronunciation បាទថ្ងៃនេះយើងជាចង់បញ្ចប់របស់អក្សរ A ហើយអក្សរ A យើងបាទជាថ្ងៃដែលត្រូវបញ្ចប់អក្សរ A ថ្ងៃនេះបាទចង់បញ្ចប់អក្សរ A ជួបនឹងអក្សរ Y បាទជាមួយអក្សរ Y នេះបាទអញ្ចឹងតើអក្សរ A អានថាដូចដាច់បាទអញ្ចឹងយើងនៅក្នុងមេរៀនទី5នឹងបញ្ចូលបងប្អូនឲ្យយល់អំពីការអានរបៀប A តើមានប្រមាណរបៀបនៅក្នុងមេរៀនរបស់យើងបាទអញ្ចឹងដូចនេះបងប្អូនសូមទៅតាមដានមើលមេរៀនយើងអំពី A ហើយនឹង Y បាទអញ្ចឹងមេរៀនរបស់យើងមានការផ្លែកខុសផ្លែកពីមេរៀនទី14ឬក៏ពីមេរៀនមុនគឺបានន័យថាមេរៀនខ្ញុំនេះគឺមានការខុសផ្នែកគ្នាទៅមួយមេរៀនទៅមួយមេរៀនគឺมันមានការដូចគ្នានោះទេបាទអញ្ចឹងថ្ងៃនេះយើងរៀនអំពីការបញ្ចេញសំឡេងដដែលគឺ pronunciation បាទអំពីស្រៈទាំង5របស់យើងបាទរបស់ភាសាអង់គ្លេសនេះបាទគឺ vowel errors បាទរៀនអំពីស្រៈបាទថ្ងៃនេះយើងរៀននៅក្នុងមេរៀននេះយើងនេះគឺរៀនអំពីការប្រកបស្រៈបាទទាំង5មាន a e i o u ហើយនិង y បាទអញ្ចឹងថ្ងៃនេះគឺនៅក្នុងបាទគឺនៅក្នុងលេខរៀនទី3ដតាអសរឡតាគឺរបៀបអានអសរ AY បាទចំណុចទី4របៀបអានអសរ AY បាទនិយមន័យជាធម្មតាជាទូទៅអសរ AY ត្រូវបានបញ្ចេញសំឡេងថា A គ្រប់ពាក្យដែលមានអសរ A បាទស្រៈ A ប្រកបនឹងអសរ Y បាទអញ្ចឹងបងប្អូននឹងយល់អំពីនិយមន័យអំពីអក្សរ AY នេះអានថា A តែពេលដែលអក្សរ A នឹងជួបនឹងអក្សរ Y បាទអញ្ចឹងបានថាជាទូទៅជាធម្មតាបាទអញ្ចឹងបានថាពាក្យទាំងអស់នឹងស្ទើរតែទាំងអស់បាទស្ទើរតែទាំងអស់ដែលអានថា A អញ្ចឹងយើងទៅមើលរូបមន្តផ្សំរបស់យើងបាទរូបមន្តផ្សំរបស់យើងគឺមានព្យញ្ជនៈបាទតួអក្សរបាទបូកនឹងអក្សរ A ហើយបូកនឹងអក្សរ Y ដូច្នេះអក្សរ AY នេះបានបញ្ចេញសំឡេងថា A ត្រូវអានថា A បាទឥឡូវយើងក្រឡេកទៅមើលមេរៀនដែលជាឧទាហរណ៍ពាក្យរបស់យើងបាទអញ្ចឹងយើងមានពាក្យថ្មីថ្មីបន្ថែមទៀតនៅលើមេរៀនរបស់យើងនីមួយនីមួយបាទបាទអញ្ចឹងពាក្យរបស់យើងបានមានថ្មីមួយទៀតហើយគឺពាក្យថាអក្សរ C ស្មើនឹង ខ បាទនៅខាងដើមដូចនេះគឺស្មើនឹងអក្សរ ខ L ស្មើនឹងអក្សរ L បាទអញ្ចឹង ខជាងអក្សរ L ស្មើនឹងជើងរបស់អក្សរទី1 ខជាង L ខ ល អញ្ចឹងអក្សរ AY បងប្អូនដឹងហើយក្នុងរូបមន្តរបស់យើងគឺអានថា A អញ្ចឹងយើងអានថា clay បាទ clay ណា ខជាង L ខ ល A clay បាទដីឥដ្ឋបាទបន្តមកទៀតនេះបងប្អូនក៏ធ្លាប់និយាយជារៀងរាល់ថ្ងៃដែរហើយបាទ
ពាក្យនេះប៉ុន្តែបងប្អូនដែលមិនធ្លាប់បានរៀនសោះក៏គាត់មិនបានស្គាល់ដែរអញ្ចឹងអក្សរ D ស្មើនឹងអក្សរ D ណា AY ស្មើនឹងអានថាអក្សរ A ទូទៅគឺអានថាអក្សរ A អញ្ចឹងអានថា D បាទរូបមន្តរបស់យើងគឺអានថា A AY អញ្ចឹងអានថា D ប្រែថាថ្ងៃបាទបន្តទៀតអក្សរ H ស្មើនឹងអក្សរ H ណាអក្សរ H អញ្ចឹងយើងអានថា He ចំបើងខ្មែរវាថាចំបើងAY អានថា A ជាទូទៅជាធម្មតាបើអក្សរ A ជួបនឹងអក្សរ Y អក្សរ A អានថា A ហ A ហេបាទចំបើនេះគឺមានការងាយស្រួលនៅក្នុងការប្រកបដូចនេះបាទអញ្ចឹងយើងមើលបន្តពាក្យយើងមួយទៀតគឺ G ស្មើនឹងអក្សរ G ឬ G បាទអញ្ចឹង AY ស្មើនឹង A អញ្ចឹងយើងអានថា Gay ដែលរីករាយបាទបន្តទៀតបាទ P ស្មើនឹងអក្សរ ph ឬក៏ ph អក្សរ l នេះស្មើនឹងអក្សរ l ឬក៏ l អញ្ចឹង ph p ស្មើនឹងតួអក្សរអក្សរ l ទី2នេះដែលជាតួជើងនៃអក្សរនេះបាទអក្សរ p នេះអញ្ចឹងយើងអាន ph ណា ph a play ph a play លេងឬក៏សំដែងបាទ play football លេងបាល់ទាត់ចឹងមកបាទបាទបន្តទៀតបាទបាទសូមចុចអក្សរ subscribe ដើម្បីទទួលបាននៅវីដេអូថ្មីបន្ថែមបាទបាទនៅពាក្យថ្មីមួយទៀតបាទគឺអក្សរ r ស្មើនឹងអក្សរ r ឬក៏ r អក្សរ ay ព្រោះប្រមុនយើងបាននិយាយហើយថា a កាលណាបើជួបនឹងអក្សរ y ស្មើនឹងអានសំឡេងថា a បាទចឹង ro a re កម្មរស្មីមក x re ឯនេះកម្មរស្មី x ណាបាទមួយទៀតអក្សរ st ណា t ជាជើងរបស់អក្សរសសជើងតស្ត a stay បាទ stay ស្នាក់នៅបន្តទៀត t r ស្មើជាជើង ro អក្សរ ro ជើង ro របស់អក្សរ t ចឹង draw ធោតថតូធោណាត្រូអានត្រូត្រូអេត្រេបាទតូជើងរោត្រូអេត្រេប្រែថាបាទបន្តទៀតគឺភីស្មើនឹងអក្សរផឬក៏ផោអេនឹងវ៉ាយអេនឹងវ៉ាយអានថាអេបាទអញ្ចឹងផោអេផេប្រែថាបងប្រាក់បាទបន្តទៀតអក្សរអេស្មើនឹងអក្សរឡូឬក៏ឡោA និង Y អានថា A អញ្ចឹងអានថា Lê ប្រែថាដាក់ឬក៏រៀបឬក៏ក្រាលបាទសូមចុចអក្សរ Subscribe ដើម្បីទទួលបានវីដេអូថ្មីបាទបន្ថែមទៀតបាទសូមអរគុណចំពោះការតាមដានមេរៀននេះបាទសូមចុចអក្សរ Subscribe ដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀតបាទសូមអរគុណសូមជម្រាបលា